រុស្ស៊ីប្រកាសក្តែងៗថាកងនាវា Pacific របស់ខ្លួនថត់នឹងក្នុងស្ថានភាពប្រងព្រឹត្តប្រយុទ្ធខ្ពស់គណៈប្រមុខអង្គការ NATO បានលើកឡើងថាកលាយដែតត្រឹមត្រូវបំផត់របស់អ៊ុយក្រែននោះគឺសម្ព័ន្ធមិត្តយោធាមួយនេះ សម្ពាធត្រង់ទ្រីធមនៃកងនាវាប៉ាស៊ីហ្វិករបស់រុស្ស៊ីបានចាប់ផ្ដើមនៅសប្តាហ៍នេះដោយមានការចូលរួមពីទាហានចំនួន25000នាក់នាវាប្រយុទ្ធ167គ្រឿងនាវាមួយទឹក12គ្រឿងគាំទ្រដោយយន្តហោះនៅកងទ័ពជើងទឹកព្រមទាំងកងយន្តហោះប្រយុទ្ធមកពីតំបតាកាសកងកម្លាំងរបស់រុស្ស៊ី រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសកេយសូកៅបានប្រកាសពីព្រញ្ញបັດការត្រួតពិនិត្យការត្រ িম ខ្លួនប្រយុទ្ធរបស់กองនាវា Pacific ដើម្បីតតាំងទៅនឹងការឈ្លានពានដែលអាចនឹងកើតមាននឹងចាប់បដារំសម្ភយុទ្ធត្រូនត្រីធំកាលពីថ្ងៃទី14ខែមីនាមក3ថ្ងៃក្រោយមកលោករដ្ឋមន្ត្រីបានជួបជាមួយនឹងប្រធានាធិបតី Vladimir Putin ដើម្បីរៀបការអំពីដំណើរការវិវត្តន៍នៃសម្ភយុទ្ធហាយការវឹកហាត់ដំណាក់កាលទី3នឹងចុងក្រោយបាននឹងកំពុងធ្វើមកទល់ឥឡូវនេះ និវៀចំបាំងមួយកងនាំមុខដោយនិវៀក្រុសគីវបានហັດបាននិវៀមួយតឹកដោយសន្តម័តថាជារបស់មួយដែលជោគជ័យនៅលើផ្ទៃមេឃអាណេះវិញយន្តហោះតម្លាក់ក្របបៃទូ 22M3 និងទូ95បានហោះលបាត់តំបន់សម្ពយុទ្ធយន្តហោះប្រឆាំងនិវៀមួយតឹកទូ142ក៏បានធ្វើការស្ទាក់ចាប់សញ្ញានិវៀមួយតឹករបស់សត្រូវក្នុងពេលដំណើរគ្នាផងដែរ กองกำลังเปิลเวคัทประยุทธ์กองกำลังประดับอพวัฒรัสซีបានបញ្ជាការត្រៀមខ្លួនកម្ាត់ក្ពស់ស្ទើរតែស្មើទៅនឹងការប្រយុទ្ធជាក់ស្ដែងហើយសម្ពុទ្ធនេះនឹងបញ្ចប់ នៅប្រមាណថ្ងៃខែមុកហើយនីវៀនិងវុលទៅកាន់ស្ថានីយរបស់ពួកគេវិញដែលបានដំណើរទស្សនកិច្ចដំបងរបស់អគ្គលេខាធិការអង្គការ NATO ទៅកាន់ទីក្រុងគីវចាប់តាំងពីមានការឈ្លានពានរបស់រុស្ស៊ីកាលពីឆ្នាំមុនមកប្រមុខអង្គការរូបនេះបានប្រកាសនៅថ្ងៃទី20ខែមីនាថាទីកន្លែងត្រឹមត្រូវរបវអ៊ីក្រែនគឺស្ថិតនៅក្នុងសភាពយោធាមួយនេះហើយបានសន្យាគ្រប់ត្រួតបន្ទាំទៀតសម្រាប់ប្រទេសមួយនេះ ប្រធានាធិបតី Volodymyr Zelensky បានជំរុញឱ្យលោក Stoltenberg ដែលជាអ្នកត代តួយ៉ាងសំខាន់នៅក្នុងការជំរុញការគ្រប់ត្រពីសមាជិក NATO អំពីវ៉ានីវឱ្យមានការគ្រប់ត្រកាន់តែច្រើនបន្ថែមទៀតពីពួកគេរួមទាំងយន្តហោះចម្បាំងកម្លាំងធំនិងរថពាដៃវាមានកម្លាំងបានផ្ដល់ហេដ្ឋផលជាច្រើនសម្រាប់ការធ្វើសង្គ្រាមក៏ប៉ុន្តែបាននិយាយម្ដងទៀតកាលពីថ្ងៃប្រហោះថាការរៀបរៀងអ៊ុយក្រែនពីការចូលរួមក្នុងអង្គការ NATO ដែលជាគូដៅសំខាន់នៃការលុកលុយរបស់ខ្លួនដោយលើកហេតុផលថាសមាជិករបស់រដ្ឋាភិបាលទីក្រុងគៀវក្នុងសម្ព័ន្ធយោធានេះនឹងបង្កការគំរាមកំហែងដល់រុស្ស៊ីក្រុមអ្នកដឹកនាំរបស់ NATO បាននិយាយក្នុងឆ្នាំ2008ថាអ៊ុយក្រែននឹងចូលរួមសម្ព័ន្ធភាពមួយនេះនៅថ្ងៃណាមួយហើយលោក Stoltenberg ដែលជាអគ្គលេខាធិការអង្គការ NATO បានសន្យាម្ដងទៀតពេញមួយសង្គ្រាមនេះបើទោះបីជាអង្គការនេះមិនបានបង្កើតផ្លូវការឬការវិភាគសម្រាប់សមាជិកក៏ដោយ លោក Stoltenberg បានប្រកាសសន្និសីទសារព័ត៌មានមួយថាខ្ញុំសូមបញ្ជាក់ឲ្យបានច្បាស់ថាទីកន្លែងដែលត្រឹមត្រូវរបស់អ៊ុយក្រែននៅក្នុងក្រូសាញូរ៉ូអាត់ឡង់ទិកទីកន្លែងដែលត្រឹមត្រូវរបស់អ៊ុយក្រែនគឺនៅក្នុងអង្គការ NATO លោក Zelensky បាននិយាយថាលោកមានអំណរគុណចំពោះការអញ្ជើញមកកាន់កិច្ចប្រជុំកំពូលរបស់អង្គការ NATO កាលពីខែកក្ដាកន្លងទៅនៅទីក្រុង Vilnius ប្រទេសលីទុយានីប៉ុន្តែលោកបាននិយាយថាប្រទេសរបស់លោកត្រូវការផែនការបង្ហាញផ្លូវសម្រាប់ការខ្លាយជាសមាជិក លោកបាននិយាយថាពេលវេលាមកដល់ហើយសម្រាប់ក្រុមដើម្បីដឹកនាំសម្ព័ន្ធមិត្តដើម្បីកំណត់ការរំពឹងຕົកក្នុងការទទួលយកសមាជិក NATO របស់អ៊ុយក្រែនដើម្បីកំណត់រូបមន្តនៃចលនារបស់អ៊ុយក្រែនចំពោះទៅកាន់គូដានីដើម្បីកំណត់ការធានាសន្តិសុខសម្រាប់រដ្ឋរបស់យើងសម្រាប់កំឡុងពេលនៃចលនាបែបនេះប៉ូលគឺសម្រាប់អំឡុងរយៈពេលមុនខ្លាយជាសមាជិក NATO លោក Stortenberg បាននិយាយថាគាត់និងលោក Zelensky បានពិភាក្សាអំពីកម្មវិធីគ្រប់គ្រងរបស់ NATO សម្រាប់អ៊ុយក្រែន លោក Stotenburg បាននិយាយថានេះនឹងជួយឲ្យអ្នកផ្លាស់ប្តូរពីឧបករណ៍និងគុណលក្ខិនៃសម័យសាវិទទៅរក Standard NATO និងវិធានការឲ្យមានអន្តរប្រនបត្តិការពេញលេញជាមួយនឹងសម្ព័ន្ធមិត្ត NATO ឈើនៅជាមួយអ្នកនៅថ្ងៃនេះថ្ងៃស្អែកនឹងជាដរាបលោកបានកាត់សម្គាល់ ការប្រកាសការបិទថ្ងៃប្រោះដោយប្រទេសដាណឺម៉ាកហូឡង់ថាពួកគេមានគម្រោងផ្ដាល់ឲ្យអ៊ុយក្រែននៅរថក្រោះ Leopard 2ដែលត្រូវបានការលម្អឡើងវិញយ៉ាងហោចណាស់ចំនួន14គ្រឿងទៀតនៅដើមឆ្នាំ2024ចម្ពោះអ ઠવા ត្តពរមីនេះដែរសូមចាប់តាមបណ្ដេះជុកគ្នាក្នុងវីដេអូក្រៅៗទៀតសូមអរគុណសងគ្រប់លា